សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរូបថតស្អាតស្អាតរបស់អុកសុគន្ធកញ្ញាដើរលេងនៅកោះម៉ាឌីវជាមួយនឹងអនាគតស្វាមីចាគឺពិតជាស្រស់ស្អាតមែនទែនឥឡូវយើងមើលរូបភាពទាំងអស់គ្នានៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌតារាជាច្រើនបាននាំគ្នាទៅលេងតាមបណ្ដាខេត្តនានាដើម្បីជួបជុំក្រុមគ្រួសារបងប្អូនពោពេញទៅដោយក្តីសប្បាយរីករាយ ប៉ុន្តែសម្រាប់កម្ពុជាតារាចម្រៀងស្រីខ្មែរកញ្ញាអុកសុគន្ធកញ្ញាវិញក៏ឈានជើងដើរលេងកំសាន្តទៅដល់ប្រទេសក្រៅឯណោះដោយក្នុងនោះតារាស្រីរូបនេះបានទៅដើរលេងនៅកោះម៉ាឌីវហើយក៏ជាកន្លែងមួយដែលនាងប្រាថ្នាអស់ជាយូរមកហើយព្រោះថានៅទីនោះមានតែសភាពស្រស់ស្អាតខ្លាំងដូចជារូបគំនូរយ៉ាងដូចនេះដែរ អ្វីដែលសំខាន់ការដើរលេងលើកនេះផងដែរកញ្ញាអុកសុគន្ធកញ្ញាមិនបានដើរលេងតែម្នាក់ឯងទេគឺបានដឹកដៃអនាគតស្វាមីដ៏ស្រស់សង្ហាទោះជាមួយដែរដោយអ្នកទាំងពីរបានបង្ហាញភាពរ៉ូមែនទិកនិងផ្អែមល្ហែមដាក់គ្នាដោយស្រមោចនិងស្គរក្រោយពីបានឃើញទិដ្ឋភាពបែបនេះបានធ្វើឲ្យអ្នកគ្រប់គ្រងមានការជ្រួលច្របល់ចិត្តនិងអន្ទះសាររងចាំ ឃើញអ្នកទាំងពីរคล้ายជាប្តីប្រពន្ធនឹងគ្នាក្នុងពេលឆាប់ឆាប់នេះផងដែរចាគឺកញ្ញាអុកសុគន្ធកញ្ញាគឺគាត់បាននាំគ្នាទៅជាមួយនឹងអនាគតស្វាមីរបស់គាត់នៅឯកោះម៉ាឌីវចាគឺពិតជាស្រស់ស្អាតខ្លាំងមែនទែនចាគឺជាកន្លែងដែលមនុស្សគ្រប់រូបប្រាថ្នាចង់ទៅចាយើងមើលឃើញហើយបងប្អូនទាំងអស់គ្នាគឺស្រស់ស្អាតខ្លាំងមែនទែន ចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា